ដោយសារថ្ងៃអង្គារនេះជាថ្ងៃបុណ្យចូលឆ្នាំថ្មីក៏សារទាំងអស់បានឈប់សម្រាកនិងផ្អាកការផ្សាយដើម្បីចូលរួមអបអរពិធីបុណ្យចូលឆ្នាំប្រពៃណីខ្មែរដូច្នេះយើងសូមលើកយកការសនសារព័ត៌មានកម្ពុជាដែលបានផ្សាយតាមរយៈប្រព័ន្ធអ៊ីនធឺណិតវិញ មានសែនមានស៊ីជាអត្តបទដែលលោតឡើងនៅទំព័រមុខរបស់សារព័ត៌មានអេឡិចត្រូនិកថ្មីៗអមដោយរូបភាពមួយផ្ទាំងធំឲ្យឃើញពីលោកហ៊ុនសែននិងលោកសំរង្ស៊ីសើចយ៉ាងកាកាយសារព័ត៌មានថ្មីៗបានសរសេរថាវប្បធម៌មានសែនអត់ស៊ីឬមានស៊ីអត់សែនប្រហែលជាចាក់ចេញទៅតាមទេវតាឆ្នាំចាស់ហើយឯវប្បធម៌មានស៊ីមានសែនកាន់តែលេចឡើងច្បាស់ឡើងខណៈដែលមេដឹកនាំគណៈបកនយោបាយមានវត្តមានរួមគ្នាជាប្រវត្តិសាស្ត្រនាពិធីបើកអង្គរសង្
ដោយសារភាពវិជ្ជមាននៃវប្បធម៌សន្តានីបាទតាមថ្មីថ្មីការសម្រុះសម្រួលបង្កើតកោចបោះថ្មីនិងការដោះលែងសកម្មជននយោបាយនិងសកម្មជនដីធ្លីពីពន្ធនាគារគឺជាសម្បត្តិដ៏ល្អហើយទង្វើនេះពិតជាផ្ដល់ក្តីរំភើបដល់ទេវតាឆ្នាំថ្មីជាមិនខាន យ៉ាងណាក៏ដោយសារព័ត៌មានថ្មីៗ.com ក៏មិនភ្លេចលើកពីមតិមួយចំនួនដែលយល់ឃើញថាវាគឺជាការត្រូវរើគ្នាតែមួយចំអិនកំពុះតែប៉ុណ្ណោះពីព្រោះវាមិនមែនជាលើកទីមួយឡើយដែលអ្នកនយោបាយចាប់ដៃគ្នាញញឹមដាក់គ្នាហើយក្រោយមកបែរជាជេរគ្នារិះគន់គ្នាទៅវិញទៅមកនោះ បាទតាមថ្មីថ្មីបញ្ហានយោបាយប្រៀបដូចជារឿងភាកមួយដូច្នោះដែរបាទទោះបីជាសាច់រឿងបានបញ្ចប់ក៏ដោយតែអ្នកនិពន្ធអាចបង្កើតបែបថ្មីមួយទៀតដោយប្រើទួលដដែលជាមួយនឹងការបង្កើតបញ្ហាថ្មីចុងក្រោយអ្នកអត្ថបទរបស់ខ្លួនសារព័ត៌មានអនឡាញមួយនេះបានចោទជាសំណួរថាតើការញញឹមនឹងការចាប់ដៃគ្នារវាងលោកហ៊ុនសែននិងលោកសំរងស៊ីគ្រាន់តែជាកាដូលួងចិត្តសម្រាប់ឱកាសឆ្នាំថ្មីឬយ៉ាងណាតើភាពញញឹមខាងក្រៅស្ដែងចេញព
ចំណែកសារព័ត៌មានCNN វិញក៏បានចាប់អារម្មណ៍រឿងលោកហ៊ុនសែននិងលោកសំរង្ស៊ីជួបគ្នានៅអង្គរសង្គ្រាមនោះដែរCNN បានឲ្យចំណងជើងថាសម្តេចហ៊ុនសែននិងភរិយាបានទៅដល់សៀមរាបហើយនៅថ្ងៃទី13មេសាប៉ុន្តែCNN គ្រាន់តែសរសេររបៀបពិធីការបន្តិចលោកហ៊ុនសែននិងភរិយាបានអញ្ជើញទៅដល់ខេត្តសៀមរាបហើយកាលពីព្រឹកម្សិលមិញហើយលោកសំរង្ស៊ីនិងភរិយាបានទៅដល់នៅល្ងាចម្សិលមិញ គេហទំព័រCNបានបញ្ជាក់ថានៅថ្ងៃទី12មេសាលោកសំរង្ស៊ីបានទៅសៀមរាបដើម្បីជួបជាមួយយុវជននិងអ្នកគាំទ្រហើយត្រឡប់ទៅភ្នំពេញដើម្បីទទួលស្វាគមន៍សកម្មជនគណៈបក្សសង្គ្រោះជាតិដែលត្រូវបានដោះលែងពីពន្ធនាគារមុននឹងបកទៅសៀមរាបវិញប្រធានរឿងមួយទៀតដែលគេហទំព័រក្នុងស្រុកនាំគ្នាផ្អើលសរសេរនោះគឺនំអន្សមយ៉ាក់របស់ខ្មែរបំបែកឯកតកតកម្មពិភពលោកគេហទំព័របានបំពេលបានឲ្យចំណងជើងរឿងនេះថា នំអន្សមរបស់កម្ពុជាជាប់ក្នុងកំណត់ត្រាពិភពលោកនំអន្សមរបស់កម្ពុជាដែលមានទម្ងន់រហូតដល់ជាង4តោននៅពេលឆ្អិនរួចបានបំបែកឯកតកម្មនំដែលមានទម្ងន់ធំជាងគេនៅលើពិភពលោកហើយត្រូវបានបញ្ចូលនៅក្នុងកំណត់ត្រាពិភពលោកនេះបើតាមដើមអំពិល គេហទំព័រនេះបានសរសេរទៀតថាការវាយតម្លៃត្រូវធ្វើឡើងយ៉ាងល្អិតល្អន់ដោយពិនិត្យទៅលើទម្ងន់រសជាតិនំជាមួយនឹងគ្រឿងផ្សំព្រមទាំងគុណភាពនំទៀតផង เรื่องนี้มันรำลองปีเกฮะตุมปอทำไมเตทำไมทำไมดอทคอมรำเล็กจุ่มน้องจึงท้ามนุษย์รอปอนเนี่ยให้นมอันซอมยะเอากรงอังเกิลในเรียนโจดมไรกาปีไทยมัสลิมดำนางกรงกินเนสเวอร์รีคอร์ดบานประกาศตัวตัวสควอลนมอันซอมยะระบอกไม้ถ้าจีนนมทมจิงเกในเรือปีพบโลกถือออมปีอังเกิลดำนับสันได้บายนักที่โด่งได้ทมจิงเกในครองปีพบโลก ทำไมบานสเซธาในขนมบุญไฮอันซอมนุมีนมนุษย์มณีสายเจียกโคปีนมอันซอมยะพ้องนังเจโยจงเพลขมายพ้องได้บรรโตได้เนชโชออมซองคางเพลไฮมาเนะมเนะโซตะมีนกันตรงจืดขมายตรงจืดองโกสังกรานนังตรงจืดสหพิบสหพรยุบชนกัมพูชี จุ่มเป็นการบอมบายไอกระตะการปิดพบโลกนี้เกฮะตุปอทำไมบานสเซอัตบัตมวยเตี้ยได้เอาจุ่มน้องจึงท้าสะกมจงเพิ่งโกรนึงทั่วอ่ำมกยะโจรวมองโกสังกรานฉน้ำกรอยทำไมบานระดังท้าเพลียมบรรทออปีนุ่มอันซอมยะเตร็บบานประกาศบานโจในขนมกำนัตราปิดพบโลกยีเนสเวอร์รีคอร์ดสมาคมจงเพิ่งการบุชีบานประดังงาจัดท้าขลุ่นโกรนึงทั่วอ่ำมกยะถุงเงินมวยเต้าประสนมามีนประกาศองโกสังกรานฉน้ำกรอย ทำไมดอทคอมบานเลือกสมได้ระบอบอนุประเทศสมาคมจงเพิ่มการบุชีลุกล่องโบราได้บัญชีท้าสมาคมระบอบโลกจังบังฮายร่วมมโหบอาหารระบอบไม้ดังใบอ้อยปีพบโลกบานสกอลกล่าวปีเรื่องสำคัญแต่งนี้เกฮะตุปอดามมเปิลก็บานสายปี
មេដឹកនាំកោចបោះថ្មីទាំង9រូបបានចូលកាន់តំណែងរបស់ខ្លួនហើយកាលពីថ្ងៃម្សិលមិញតាមបំពេញបានសរសេរនៅសេចក្តីផ្ដាំថាមេដឹកនាំគណៈកម្មការជាតិរៀបចំការបោះឆ្នោតដែលជ្រើសរើសដោយគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិ បានចូលកាន់តំណែងរបស់ខ្លួនជាផ្លូវការហើយនៅព្រឹកថ្ងៃទី13មេសាឆ្នាំ2015នេះជាមួយនឹងការបដិញ្ញាខ្ពស់ធ្វើឲ្យការបោះឆ្នោតប្រព្រឹត្តទៅដោយតម្លាភាពសេរីអភិក្រិតនិងអាចទទួលយកបានពីគ្រប់ភាគីបីខែដើមឆ្នាំ2015កម្ពុជានាំអង្គរចេញចិត្ត15ម៉ឺនតោនជាចំណងជើងរបស់អត្ថបទរបស់សារព័ត៌មានថ្មីៗ គេហទំព័រនេះបានយកទិន្នន័យរបស់សហគមន៍ស្រូវអង្គរកម្ពុជាមកចុះផ្សាយហើយបញ្ជាក់ថាកាលពីឆ្នាំ2014កន្លងទៅកម្ពុជាបាននាំចេញអង្គរទៅកាន់ទីផ្សារអន្តរជាតិបានចំនួន73,000តោនហើយដើមខែឆ្នាំ2015នេះកម្ពុជានាំចេញអង្គរជិត15ម៉ឺនតោនហើយ ថ្មីៗបានរំលឹកថាតាមគម្រោងរបស់រាជរដ្ឋាភិបាលកម្ពុជានឹងសម្រេចឲ្យបាននូវការនាំចេញអង្គរ1,000,000តោននៅឆ្នាំ2015នេះ ដោយឡែកគេហទំព័រអគ្គសនងការនគរបាលជាតិដែលធ្លាប់តែផ្សាយពីរឿងសន្តិសុខសង្គមនិងពិធីការរបស់មន្ត្រីប៉ូលីសធំៗតែថ្ងៃនេះបែរជាចុះផ្សាយដំណឹងចម្លែកមួយដែលឲ្យចំណងជើងថាកូនគោចម្លែកកើតមកមានមាត់ពីរនៅភ្នែកបីនៅស្រុកម៉ាឡៃរឿងនេះកើតនៅខេត្តបន្ទាយមានជ័យ